បងអាបងម្នាក់នេះគឺជាពូរបស់អូនណាគាត់ធ្លាប់មើលថែអូនមកតាំងពីក្មេងជំនួសប៉ាម៉ាក់របស់អូនបងគួរតែជម្រាបសួរគាត់ទៅយ៉ាងណាក៏គាត់ជាសាច់ញាតិរបស់អូនដែរហើយអ្នកខាងនេះវិញគឺជាមីងថ្លៃរបស់អូន ចាខ្ញុំជាមីងថ្លៃបារី បាទខ្ញុំខ្ញុំជំរាបសួរ គួរឲ្យស្រឡាញ់មែនតើអញ្ចឹងហ៎បើអូនព្រមមើលចិត្តជាមួយនឹងបងណាគឺអូនរើសឲ្យមិនខកបំណងមែនណាបងអាអូនគិតថាពួកយើងបដូរកន្លែងញ៉ាំអីទៅណាអូនចង់ទៅកន្លែងណាផ្សេងដែលស្ងាត់រ៉ូមែនទិកជាងនេះណាមួយនៅទីនេះមានពូរបស់អូនអូនខ្មាស់អូនអៀនអៀនមិនដងណា ខ្ញុំ ណាណាបងណាពេលនេះបងកំពុងតែតាមញ៉ែអូនឯណាអញ្ចឹងបងគួរណាតែតាមចិត្តអូនឬក៏បងមិនចង់ញ៉ែនេះមួយអូន ញ៉ាយក៏ញ៉ាយ បងហ៎អញ្ចឹងជម្រាបលាពូថ្លៃហើយនឹងមីងថ្លៃទៅណាប៉ាតូចមីងថ្លៃពេលនេះខ្ញុំនិងមនុស្សដែលកំពុងតាមញ៉ែរបស់ខ្ញុំសូមលាសិនហើយណាបងជម្រាបលាគាត់ណា ជំរាបលាពូថ្លៃ អារីជុំសិនចង់ទៅណា បងចង់ទៅតាមគេតអីគេកំពុងនៅមួយសង្សារគេតា លែងខ្ញុំខ្ញុំទៅមើលអារី មើលមុខរាជសីដូចជាប្លែកប្លែកមិនទេ រឿងលងស្នេហ៍ពូក្មេងផ្សាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍វេលាម៉ោង8ដល់ម៉ោង9យប់លើកញ្ចក់ទូរទស្សន៍បាយ័ន។